ូតឡើងសូតឡើងអីស្គាល់អាខ្មោចយើងតិចពេកហើយកុំចង់រត់កុំចង់រត់អាលបងចូលសាមិញបានសបកចេកមួយបោះឲ្យអាខ្មោចនេះលអិលដួលមួយសិនយកទៅហាសបកចេកយេលបងអាខ្មោចអត់សាច់នោះវាតាមយើងលេងតនហើយបងប្អូនទាំងអស់គ្នាសុំបើកម៉ូតូយឺតយឺតកុំលឿនពេកសួស្តីពូបលីអត់សក់ហីប៉ាំងមួកតាណាបាត់អីហីពួកអាខ្មោចឆ្លើយនេះបើអើយអួយចន់លឺសម្លេងអេវីវីមកតាមក្រោយហ្នឹងឡបងអបសាក់ទៀតហើយឡានបលីតាមយើងមួយមកណោះហើយតោងយកជាប់មកតោងឲ្យជាប់តោងឲ្យជាប់អើយលោកឲ្យលោកវគ្គនេះមិនដឹងជាបាយណាទឹកណាទេឡបងអើយអត់បានស៊ីកាទៀវព្រឹកទេកុំទៅភ័យកុំទៅភ័យកុំទៅភ័យអូយឡបងមិនឲ្យភ័យមិនឡានបលីតាមយើងច្រើនណាស់ណាឡបងអ្នកខាងមុខមានឈើទួលមួយនៅស្ងៀមតោងឲ្យជាប់មួយពីរបីទៅអើយហើយមិនឃើញឡានបលីទេវាឡើងមិនរួចដូចជាយើងទេអើឡបងពិតជាអស្ចារ្យមែនតែនស្នាដៃបើកម៉ូតូលើដំបូលឡបងពិតជានៅដដែលមែនហើយអើយើងចុះមកដល់ក្រោមហើយពួកវាតាមយើងមិនតន់ទេណាឡបងខ្ញុំមានអារម្មណ៍ថាម៉ូតូយើងដូចបើកលឿនជាងធម្មតាអើមែនតាម៉ូតូដូចបើកលឿនជាងធម្មតាអីយ៉ាឡបងតាមពិតយើងនៅលើដំបូលឡានប៉ូលីសហ្នឹងអូមកកើតទេថែមលឿនទៀតយើងអើយឡបងអើយមែនឡានមួយទេមកដល់3នោះអើយចាប់ផ្លែទៅយើងកំពុងថែមលឿនជិះម៉ូតូទៅសាថ្មីឃើញស្រីស្រីហីហុយចុះស្អីគេស្ទងសសហ្នឹងយើងគឺជាខ្មោចឆាប់ឲ្យម៉ូតូយើងភ្លាមមកអេខ្មោចចោលអឺបានម៉ូតូធំមកប៉ុណ្ណេះហើយពួកឯងរត់មិនរួចពីកណ្ដាប់ដៃរបស់យើងឡើយមកឡានបលីទាំងអស់តាមយើងមកយើងនឹងចាប់អាពាកនោះឲ្យបានហើយលបងអាខ្មោចអត់សាច់នឹងមកទៀតហើយវាវ៉ាឡានបលីឲ្យលឺចិត្តដល់យើងហ្នឹងឯងស្វាតរត់រួចហ៎យើងប្រើក្បាច់នៅតិចសះមួយសិនខ្សែពួរទេវតាហើយលបងអើយអាខ្មោចអត់សាច់វាប្រើខ្សែពួរទេវតាមកចងយើងហើយឯងជាប់ប្រពត្តនេះហើយមិនអាចទៅណាបានទេឆាប់មកភ្លាមកមកភ្លាមកអើយលបងវាទាញយើងហើយទាញយើងហើយអញដឹងថាវាទាញឯងពងរោទៅមុខទៀតជាប់ខ្សែពួរទេវតារបស់យើងហើយមិនអាចរត់រួចបានឡើយតែប៉ុណ្ណេះពួកឯងទាំងពីរនាក់ត្រូវជាប់ចំណងហើយលោកប៉ូលីសធ្វើការតាមស្រួលទៅមើលសម្រស់ដល់សង្ហារបស់យើងផងយើងគឺជា Ghost Rider ដូច្នេះឃើញម៉ូតូឈប់តាមផ្លូវត្រូវសួរនាំគេត្រឹមត្រូវទៅធ្វើអីក៏ដោយត្រូវតែមានសិលធម៌នៅក្នុងខ្លួនស្ដាប់បានហើយអាពងខ្ដោទាំងពីរ